អង្គភាពណែនាំពីរដ្ឋាភិបាលកម្ពុជានៅព្រឹកនេះបាន ريب ចំនៅសន្និសីទបដិមានតេតិនទៅនឹងបច្ចំនភិបនៅក្នុងការផ្គត់ផ្គង់ទឹកស្អាតនៅក្នុងភូមិសាស្រ្តរាជធានីភ្នំពេញ អង្គភាពណែនាំពីរដ្ឋាភិបាលរៀបចំសន្និសិទសារព័ត៌មានស្ដីពីបច្ចុប្បន្នភាពនៅក្នុងការផ្គត់ផ្គង់ទឹកស្អាតនៅភូមិសាស្ត្ររាជធានីភ្នំពេញនៅព្រឹកថ្ងៃទី9ខែមិថុនាឆ្នាំ2022នេះនៅទីស្តីការគណៈរដ្ឋមន្ត្រីសាស្រ្តាចារ្យជន់ផ្ដាល់ដៃនៅក្នុងសេចក្តីជូនដំណឹងដែលទទួលបានបានបញ្ជាក់ដូចថាសន្និសិទសារព័ត៌មាននេះគឺបរិវត្តឡើងនៅក្នុងកម្មបំណងដើម្បីជំរាបជូនសាធារណជន ជាពិសេសគឺប្រជាប្រិយប្រដ្ឋដែលកំពុងរស់នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញបានជ្រាបច្បាស់អំពីស្ថានភាពនៃដំណើរការក៏ដូចជាបច្ចប្បន្នភាពនៃកិច្ចគ្រប់ខំប្រឹងប្រែងរបស់រដ្ឋកោស្វ័យ័តក្នុងភ្នំពេញក្នុងការផលិតនិងផ្គត់ផ្គង់ទឹកស្អាតបានគ្រប់គ្រាន់តាមដំណើរការនាពេលសប្តាហ៍នេះ។វាគ្មានដែលនឹងអញ្ជើញចូលរួមនៅក្នុងជាពិធីនេះគឺមានអេដាមលុងដារ៉ូដែលជាអគ្គនាយកនិងជាសមាជិកក្រុមប្រឹក្សាពិភាររដ្ឋកោទឹកស្វ័យ័តក្នុងភ្នំពេញ។